ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍លោកនាងមកកាន់ចាកការជំរាបជូននៅព័ត៌មានកំសាន្តឬក៏ EU របស់ BTV ដែលនៅថ្ងៃនេះផងដែរជួបជាមួយនឹងនាងខ្ញុំអេលីសានៅមកជំរាបជូនទស្សនិកជនដែលពាក់ព័ន្ធទៅនឹងរឿងរ៉ាវតាក់ទងទៅនឹងសិល្បករសិល្បការនីក៏ដូចជាព័ត៌មានដែលតាក់ទងទៅនឹងវិស័យសិល្បៈនៅក្រៅប្រទេសផងដែរដែលទាំងអស់នេះមាននៅក្នុងកម្មវិធីព័ត៌មានកំសាន្តចារឬក
ទស្សនិកជនសម្រាប់ព័ត៌មានកំសាន្តចានៅក្នុងស្រុកនៅថ្ងៃនេះទស្សនិកជនគឺលោកយោជាមួយនឹងតារាសម្ដែងចានឹងក៏ជាតារាបង្ហាញម៉ូដចាស់វស្សាគឺកញ្ញាសូដានីតាកញ្ញាសូដានីតាគឺបានបន្ថែមនៅវិថីសិល្បៈរបស់ខ្លួនជាមួយនឹងការបង្ហាញខ្លួនជាទូតសុឆន្ទៈឲ្យផលិតផលនាំចូលពីប្រទេសកូរ៉េដែលវិនិយោគិននាំចូលនៅផលិតផលគ្រឿងសម្អាងពីប្រទេសកូរ៉េនេះគឺជាជនជាតិខ្មែរនៅក្នុងពិធីចោះកុងត្រាដើម្បីខ្លាយជាទៅជាទូតសុឆន្ទៈរវាងកញ្ញាសូដានីតានិងអគ្គនាយកក្រុមហ៊ុន HSKL បានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីអ្នកទាំងពីរបានក្រងនៅឈុតបុរាណនៅក្នុងពិធីចោះកុងត្រាមួយនេះដែលនេះអាចចាត់ទុកជាការរំលេចឈុតបុរាណនៅក្នុងពិធីបែបនេះជាលើកទី1នៅក្នុងវិស័យអនឡាញអ្វីដែលគួរចាប់អារម្មណ៍ទៅទៀតគឺសម្បីតែតំណាងឆាយឆាយដែលចូលរួមទាំងអស់ក៏ក្រងនៅឈុតបុរាណនៅក្នុងសម័យឧដុង្គដើម្បីលើកកម្ពស់ទម្រង់បុរាណនៅក្នុងពិធីនេះផងដែរកញ្ញាសូដានីតាបានខ្លាយទៅជាទូតសុឆន្ទៈរយៈពេល1ឆ្នាំរបស់ផលិតផល KKH ដែលនាំចូលមកពីប្រទេសកូរ៉េនិងកាត់ខ្សែបូផលិតផលថ្មីមួយនេះចូលទីផ្សារមកកាន់ប្រទេសកម្ពុជាលោកស្រីហឹងសុខៀងដែលជាអគ្គនាយកក្រុមហ៊ុន HSKL បានថ្លែងបញ្ជាក់ថាហេតុផលដែលលោកស្រីសម្រេចក្រុមឈុតបុរាណរំលេចនៅក្នុងកម្មវិធីទាំងទូតសុឆន្ទៈនិងតំណាងចៃចាយគឺដោយសារតែលោកស្រីមាននូវអារម្មណ៍ស្រឡាញ់ទម្រង់បុរាណបែបនេះជាយូរណាស់មកហើយទើបមានពេលឱកាសសម្ពោធ brand ថ្មីលោកស្រីក៏សម្រេចចិត្តនៅក្នុងការរៀបចំជាទម្រង់បុរាណបែបនេះឡើងដើម្បីចូលរួមលើកស្ទួយវិស័យវប្បធម៌ខ្មែរនៅក្នុងស្រទាប់មហាជនលោកស្រីថាក្រុមហ៊ុន HSKL បានចរាចរលក់នៅផលិតផលមកពីប្រទេសកូរ៉េប្រមាណជាង1ឆ្នាំមកហើយលោកស្រីបានបន្តទៀតថាហេតុផលដែលជ្រើសយកកញ្ញាសូដានីតាមកធ្វើជា Brand Ambassador របស់ផលិតផល KKH គឺដោយសារតែកញ្ញាគឺជាអ្នកប្រើប្រាស់ដោយផ្ទាល់ហើយក៏មាននៅវ័យស័ក្តិសមនឹងផលិតផលមួយនេះដោយសារតែ HKH គឺជាផលិតផលថែរក្សាស្បែកមុខឯនៅក្មេងជាងវ័យស័ក្តិសមបំផុតសម្រាប់វ័យរបស់កញ្ញាសូដានីតាដែលជា Brand Ambassador ងារទៅកាន់កញ្ញាសូដានីតាអានេះវិញក៏រំភើបចិត្តនឹងពិធីដែលផ្ដល់កិត្តិយសឲ្យនាងដោយកញ្ញាបានចាត់ទុកថាការចាត់ចែងពិធីលើកមុខមាត់របស់នាងពីសំណាក់អគ្គនាយកនាយិការបស់ក្រុមហ៊ុន HSKL គឺជាអ្វីដែលធ្វើឲ្យនាងមានកម្លាំងចិត្តនៅក្នុងតួនាទីជាទូតសុឆន្ទៈតារាបង្ហាញម៉ូដរូបនេះបន្តថារយៈពេល1ឆ្នាំនៅក្នុងតួនាទីនេះទទួលបានតម្លៃផ្ដាច់មុខ 15,000 ដុល្លារដែលមិនទាន់រាប់បញ្ចូលនៅការទទួលបានប្រាក់កម្រៃផ្សេងទៀតពីការថត spot និងចុះផ្សព្វផ្សាយផលិតផលផងនោះកញ្ញាអាងថាត្បិតធ្លាប់មានអ្នកថតតែងច្រើនតែសម្រាប់ការស្លៀកនៅក្នុងពិធីផ្លូវការដូចជាពិធីតែងតាំងទូតសុឆន្ទៈនៅក្នុងពេលនេះគឺមិនធ្លាប់មាននាងក៏បានប្រកាសថានឹងធ្វើឲ្យផលិតផល KKH បាត់ដែលមកពីប្រទេសកូរ៉េមួយនេះកាន់តែទទួលស្គាល់នៅក្នុងប្រទេសកម្ពុជាទ្វេដងផងដែរថ្ងៃនេះនាងខ្ញុំមានអារម្មណ៍សប្បាយរីករាយមែនតើដែលបានក្រងជាសម្ដែងពាក្យចាព្រះម៉ែគង្គីនៅក្នុងថ្ងៃនេះចាហើយជាពិសេសគឺនៅពេលដែលនាងខ្ញុំជាមួយនឹងបងស្រីអគ្គនាយិកាសម្រាប់ចិត្តចាលើកយកនៅឈុតបរានថ្មីនេះគឺដើម្បីចាគឺលើកតម្កើងនៅវប្បធម៌ខ្មែរចាក៏ដូចជាលើកតម្កើងវប្បធម៌ខ្មែរហើយគឺឲ្យបងប្អូនចាដែលគាត់ក្មេងៗជំនាន់ក្រោយគាត់បានយល់ដឹងពីចាសម្ដែងពាក្យបរានថ្មីរបស់យើងព្រោះថាសម្ដែងពាក្យបរានថ្មីរបស់យើងគឺមានរាប់ពាន់រាប់ចាប់រាប់រយរាប់ពាន់ឈុតក៏ប៉ុន្តែជាពួកគាត់អត់បានស្គាល់ចាដូច្នេះនាងខ្ញុំនិងបងស្រីក៏បានសម្រាប់ចិត្តចាលើកយកនៅសម្ដែងពាក្យមួយនេះដើម្បីលើកយកនៅវប្បធម៌ខ្មែរក៏ដោយសោះសារជាមួយនឹងវប្បធម៌ខ្មែរក៏ដូចជាលើកតម្កើងនៅស្នាដៃរបស់បងប្អូនដែលគាត់ខំរចនាបទចាគឺសម្ដែងពាក្យនីមួយៗគឺចំណាយទៅរាប់ខែចាអញ្ចឹងគឺយើងលើកតម្កើងទាំងអស់គ្នាព្រោះថាវប្បធម៌ខ្មែរចាបើសិនជាយើងខ្មែរយើងមិនលើកតម្កើងខ្មែរចាថ្ងៃក្រោយពួកចាគឺ
ួកបងប្អូនក្មេងៗក៏គាត់អត់ស្គាល់ហើយណាមួយក៏អាចអាសាបងម្ដងតិចម្ដងតិចបើសិនជាយើងមិនរួមគ្នាលើកយកវប្បធម៌ខ្មែររបស់យើងចឹងអសម្រាប់នាងខ្ញុំមុននាងខ្ញុំទទួលយកនៅចាត់ធ្វើជា Brand Master របស់ក្រុមហ៊ុន KKA គឺនាងខ្ញុំពេញថាចាគឺផលិតផលរបស់គាត់គឺជាផលិតផលមួយដែលនាងខ្ញុំទទួលយកបានដោយសារតែមុននាងខ្ញុំក៏ដូចជាមុននៅបងស្រីដែលជាអគ្គនាយិកាចាគាត់បានទទួលយកនាងខ្ញុំធ្វើជាចាគឺ Brand Master ចារបស់ក្រុមហ៊ុនរបស់គាត់គឺគាត់បានឲ្យនាងខ្ញុំសាកល្បងគឺរយៈពេលចាគឺ3ខែមកហើយចំពោះផលិតផលរបស់គាត់ហើយនាងខ្ញុំក៏បានសាកល្បងផលិតផលហ្នឹងឃើញថាជាស្ដែងគឺពិតជាចាប់គឺល្អសម្រាប់ស្ត្រីមិនថាស្ត្រីមិនថាបរិសុទ្ធគឺយើងប្រើបានដូច្នេះនាងខ្ញុំក៏សម្រេចចិត្តទទួលយកជាមួយនឹងចាក្រុមហ៊ុន KKA ដើម្បីខ្លាំងខ្លួនទៅជាអ្នកតំណាងដល់ឆ្នើមក៏ដូចជាចាគឺ Brand Ambassador របស់ក្រុមហ៊ុនផងដែរចា៎